សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី 11 ខែមិថុនាឆ្នាំ 2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ ការគ្មានការងារធ្វើរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះបន្តិចសេដ្ឋកិច្ចបានបង្កើតការងារ235,000ការងារប្រទេសចិនសន្យាប្រយុទ្ធប្រឆាំងសម្ដេចដាឡៃឡាម៉ានៅពេលដែលជនជាតិទីបេប្រពខការងារបះបោលលោកជុនហាន់សមែនជាអ្នកការទូតមានបទពិសោធន៍បំផុតរបស់សហរដ្ឋអាមេរិកបានត្រូវប្រធានាធិបតីដូណាល់ត្រាំ សូមឲ្យធ្វើជាឯកអគ្គរដ្ឋទូតប្រចាំនៅប្រទេសរុស្ស៊ីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលអំពាវនាវឲ្យមានច្បាប់ទប់ស្កាត់ការផ្សព្វផ្សាយបទសន្ទនាឯកជន នឹងសេចក្តីរាយការណ៍អំពីព្រះមហាក្សត្រថ្មីរបស់ថៃបង្ហាញព្រះរាជអំណាចរបស់ព្រះអង្គលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាសេដ្ឋកិច្ចសហរដ្ឋអាមេរិកបានបង្កើតការងារចំនួន 235,000 នៅខែកុម្ភៈខណៈដែលអត្រាគ្មានការងារធ្វើបានធ្លាក់ចុះមកត្រឹម 4.7% របាយការណ៍ការពិថ្ងៃសុកមសិលមិញពីក្រសួងការងារសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាការបង្កើតការងារខ្លាំងជាងសិទ្ធិវិទូភាគច្រើនបានរំពឹងទុកអ្នកជំនាញខ្លះនិយាយថាសេដ្ឋកិច្ចត្រូវបង្កើតការងារប្រហែល 100,000 ក្នុងមួយខែដើម្បីផ្តល់ការងារពលដល់ពួកអ្នកធ្វើការងារថ្មីការកើនឡើងនៃការងារបានត្រូវគេមើលឃើញនៅក្នុងផ្នែកសំណង់ការសិក្សាឯកជនផលិតផលការថែទាំសុខភាពនិងអាជីវកម្មរ៉ែ នៅក្នុងបណ្ដាញ Twitter លោក Sean Spicer លេខាធិការព័ត៌មានសេតវិមានបាននិយាយថារបាយការណ៍នេះគឺជាលើកដំបូងសម្រាប់រដ្ឋបាលរបស់លោកប្រធានាធិបតីត្រាំហើយជាព័ត៌មានដ៏អស្ចារ្យសម្រាប់កម្មករអាមេរិកាំងប្រធានាធិបតីដូណាល់ត្រាំកាលពីពេលមុនបានហៅចំនួនគ្មានការងារធ្វើផ្លូវការនេះថាខ្លាំងខ្លាយទីផ្សារការងារខ្លាំងមានន័យថាក្រុមហ៊ុនអាចត្រូវចាប់ផ្ដើមបង្កើនប្រាក់ឈ្នួលដើម្បីទាក់ទាញ នឹងរក្សាកម្មករល្អៗរបាយការណ៍ការពិថ្ងៃសុកមសិលមិញបានប្រាប់ឲ្យដឹងទៀតថាប្រាក់ឈ្នួលបានកើនឡើងប្រហែល 2.8% ក្នុងរយៈពេល 1 ឆ្នាំកន្លងមកនេះដែលជាការកើនឡើងយ៉ាងខ្លាំងជាងការពីខែមុនហើយធ្វើឲ្យអតិផរណាក៏ខ្លាំងដែរមន្ត្រីជាន់ខ្ពស់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកបាននិយាយថាពួកគេកំពុងតាមមើលទីផ្សារការងារយ៉ាងដិតដល់ ហើយរបាយការណ៍ល្អអាចលើកទឹកចិត្តឲ្យពួកគេបង្កើនអត្រាការប្រាក់ធនាគារសហព័ន្ធសហរដ្ឋអាមេរិកត្រូវជួបគ្នានៅសប្ដាហ៍ក្រោយដើម្បីពិភាក្សាគោលនយោបាយអត្រាការប្រាក់ហើយនឹងគម្រោងដើម្បីធ្វើការប្រកាសនៅថ្ងៃពុធនៅពេលដែលជនជាតិទីបេជុំវិញពិភពលោកប្រារព្ធខួប លើកទី58នៃថ្ងៃងើបបះបោជាតិរបស់ទីបេពួកមន្ត្រីចិនក្នុងទីក្រុងប៉េកាំងបានសន្យាធ្វើការប្រឆាំងសកម្មភាពទាមទារ បំបីរដ្ឋរបស់ដាឡៃឡាម៉ាលោកជេដេលហាប្រធានដែលទៅជ្រើសតាំងថ្មីរបស់តំបន់ស្វ័យភាពទីបេបាននិយាយថារដ្ឋាភិបាលទីក្រុងប៉េកាំងនឹងធ្វើការប្រឆាំងការទាមទារបំបីរដ្ឋធ្វើការវាយប្រហារដើម្បីធ្វើឲ្យខូចខាតនិងកាត់ផ្តាច់សកម្មភាពរបស់របបដាឡៃឡាម៉ាចិនបានចាត់ទុកសម្ដេចដាឡៃឡាម៉ាមេដឹកនាំសាសនាដែនដីទីបេជាអ្នកទាមទារប្រកបដោយគុណធម៌ម្នាក់ ជ័យលាភីនូបែលសន្តិភាពបានបដិសេធការប្រកាន់យកអំពើហិង្សាហើយព្រះអង្គបានមានព្រះរាជបន្ទូលថាព្រះអង្គចង់បានស្វ័យភាពដ៏ពិតប្រាកដមួយសម្រាប់ដែនដីទីបេកំណត់សម្គាល់របស់លោកចេនដែលត្រូវបានរាយការណ៍ដោយទីភ្នាក់ងារព័ត៌មាន Reuters បានកើតមានឡើងនៅពេលដែលជនជាតិទីបេនៅក្នុងទីក្រុងដារ៉ាំសាឡានៅក្នុងទឹកដីឥណ្ឌាដែលជាទីកន្លែងស្នាក់នៅរបស់ព្រះអង្គដាឡៃឡាម៉ាហើយនឹងរដ្ឋបាលនីតិខ្លួនទីបេ បានធ្វើពិធីប្រចាំឆ្នាំនៃការតវ៉ារបស់ជនជាតិទីបេប្រឆាំងនឹងការគ្រប់គ្រងរបស់ចិននៅក្នុងដែនដីដែលបានកើតមានឡើងនៅក្នុងទីក្រុងឡាសានៅឆ្នាំ 1959រដ្ឋាភិបាលក្រុងប៉េកាំងចាត់ទុកសកម្មភាពនេះថាជាការរំដោះដោយសន្តិវិធី
Look, Bandit, Lop Sang Sange, made the Donny Yobai, about Rotabal, near a take Lunti Bay, Bani Yeta. Tavai Baminka, Chish Jones and Cotton Chen, Nankab and Crab got our chin chit Tibay, the Knock Nine Day Tibay, Ban Tatna Chumok, Neka Tosu, Dumb by Serry Pier Rock Loon. Look, Jay Mato, dear Tatu by Tiny, the pay the Jenny Jay mean what the mean, Yoti, Chen Doklang, Naknong, Tigrong Lassa, that twa young Nakhun Langwing, Pedam Bons and Cream. ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសុំឱ្យលោកជុនហាន់ស្មិនអតីតអភិបាលរដ្ឋយូថាធ្វើជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសរុស្ស៊ីជាទូនីតិមួយទំនងជាមានការពិនិត្យពិចារណាយ៉ាងខ្លាំងនៅពេលដែលមានសំណួរអំពីការចោទប្រកាន់នៃការតាក់ទងរបស់លោកត្រាំទៅនឹងរដ្ឋាភិបាលក្រុងមូស្គូសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មានប្រាប់ឱ្យដឹងថាលោកហាន់ស្មិនបានបង្ហាញនៅឆន្ទៈរបស់លោកដើម្បីទ
tì nì tì. Lúc hắn xe mên đã miên ạ chíp chi nạc ca tu dù dìa nàng mạc hòi bàn thư chi ai kẹo rọt tút bì đòn. Nước kron bà thi nê thập đầy mạ đón, kháng kà nạ bạc bà chi thập tái, nâng mạ đón tiết kháng kà nạ bạc xa tên ạ rọt. Lúc bàn thư chi ai kẹo rọt tút xa hạ rọt âm rích bà chăm nơi bà tì chân khăn ông ăn lòng nơi rọt bà rô bọc bà thi nê thập đầy bà rạ Obama. Hắn chi ai kẹo rọt tút សហរដ្ឋអាមេរិកប្រចាំនៅសង្ហបុរីក្នុងអាណត្តិប្រធានាធិបតី George W. Bush លោក Hansman ជាអភិបាលរដ្ឋជាប់ឆ្នោតរដ្ឋ Utah មុនដំបូងនៅឆ្នាំ2004ហើយបានជាប់ឆ្នោតម្ដងទៀតនៅឆ្នាំ2008ដោយបានផ្ដួលលោក Bob Springmeier ខាងគណៈបកប្រជាធិបតេយ្យដែលបានទទួលសម្លេងឆ្នោតជាង 77% លោកបានលាចេញពីតំណែងជាងមួយឆ្នាំបន្តិចនៅក្នុងអាណត្តិទី2ដើម្បីធ្វើជាអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសចិននៅពេលដែលលោកចុះចាញ់ពីតំណែងលោក Hansman មានអត្រាគាំទ្រចំនួន 80% ដោយប្រឈមនឹងកង្វះទឹកដីកាស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងរដ្ឋធានីកាប៊ុលនៃប្រទេសអាហ្គានីស្ថានបានផ្អាកកម្មវិធីទឹកដីកាដែលមានរយៈពេលមួយទសវត្សរ៍ដែលអនុញ្ញាតឲ្យអ្នកបកប្រែយោធាអាហ្គានីស្ថាននឹងជនជាតិអាហ្គានីស្ថានផ្សេងទៀតដែលកំពុងធ្វើការងារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើអន្តោប្រវេសន៍ទៅកាន់សហរដ្ឋអាមេរិកនេះយោងតាមពួកអ្នកគាំទ្រជនភៀសខ្លួនពួកមន្ត្រីនិយាយថាគម្រោងជំនួយជនភៀសខ្លួនអន្តរជាតិនៅក្នុងទីក្រុងញូវយ៉កបានប្រាប់ឲ្យដឹងថាស្ថានទូតសហរដ្ឋអាមេរិកបានបញ្ឈប់ជាផ្លូវការនៅគម្រោងសម្ភារសម្រាប់ពួកអ្នកដាក់ពាក្យសុំនៅក្នុងកម្មវិធីទេតកាអន្តោប្រវេសន៍ពិសេសអាហ្គានីស្ថានជនជាតិអាហ្គានីស្ថានដែលស្វាស្វែងសុំទេតកាទឹកថការអន្តរប្រវេសន៍ពិសេសបានទទួលអ៊ីមែលអំពីបញ្ហានេះកាលពីថ្ងៃព្រហស្បតិ៍ក្រុមនោះបាននិយាយថាជនជាតិអាហ្គានីស្ថានជាង 10,000 នាក់បានស្ថិតនៅក្នុងដំណើរការដើម្បីទទួលបានទឹកថការអន្តរប្រវេសន៍ពិសេសនៅពេលដែលស្ថានទូតបានអស់ទឹកថការចំនួន 1,500 ដែលបានអនុញ្ញាតដោយសភាសហរដ្ឋអាមេរិកកាលពីឆ្នាំទៅចំនួនអ្នកដាក់ពាក្យសុំច្រើនបានបង្ខំឲ្យស្ថានទូតសហរដ្ឋអាមេរិកផ្អាកដំណើរការនេះរហូតតរថាសភាបន្ថែមចំនួនទឹកថាការថ្មីជាន់ខ្ពស់របស់រដ្ឋាភិបាលបានស្នើឲ្យមានការតាក់តែងច្បាប់ដើម្បីបង្ការការលួចស្ដាប់និងការផ្សព្វផ្សាយការសន្ទនាឯកជនដោយមិនមានការអនុញ្ញាតបន្ទាប់ពីមានការលេចធ្លាយការសន្ទនាតាមទូរស័ព្ទរបស់មន្ត្រីជាន់ខ្ពស់ជាបន្តបន្ទាប់នៅក្នុងពេលថ្មីថ្មីនេះកញ្ញាហ៊ីនសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនាព្រឹកថ្ងៃសុក្រនេះអំពាវនាវឲ្យមានការបង្កើតច្បាប់ជាក់លាក់មួយដើម្បីទប់ស្កាត់ការផ្សព្វផ្សាយបទសន្ទនាឯកជនដោយគ្មានការអនុញ្ញាតលោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាថ្លែងថាការវិវត្តនៃបច្ចេកវិទ្យាទំនើបបានទាមទារឲ្យកម្ពុជាបង្កើតច្បាប់បន្ថែមទៀតដើម្បីទប់ស្កាត់ការលួចស្ដាប់បទសន្ទនាឯកជនលោកថ្លែងមកកាន់ក្រុមអ្នកសារព័ត៌មានយ៉ាងដូចនេះនៅក្នុងសន្និសីទមួយស្ដីពីសិទ្ធិមនុស្សនាពេលបច្ចុប្បន្ននាព្រឹកថ្ងៃសុក្រនេះបច្ចុប្បន្ននេះវាមានអ្នកដែលបច្ចេកវិទ្យាទំនើបបច្ចេកវិទ្យាទំនើបធៀបទាយើងធ្វើច្បាប់ហើយបើសិនជាដើម្បីច្បាប់គ្រប់គ្រងតេតងរឿងការសន្ទនានឹងអញ្ចឹងគ្រាន់ថាអានឹងវាអាចតេតងទៅនឹងការលើកឡើងសម្រាប់យើងធ្វើជាច្បាប់មួយហ្មងអានឹងតលថ្នោទៅឲ្យដឹងរដ្ឋសភាឬក៏ជាមានមតិពីឲ្យដឹងខាងសង្គមស៊ីវិលគ្រប់ជ្រុងជ្រោយទាំងអស់ស្នើទៅតំណាងរាស្ត្រដើម្បីពិចារណាក្នុងការធ្វើច្បាប់លោកកៅរ៉េមីស្នើឲ្យអាជ្ញាធរពាក់ព័ន្ធស៊ើបអង្កេតជំវិញការបែកធ្លាយសម្លេងឯកជនទាំងនោះដើម្បីធានាថាសិទ្ធិឯកជនរបស់ពលរដ្ឋត្រូវបានការពារគ្រាន់តែពាវនាវទៅសមត្ថកិច្ចថាសូមឲ្យពិចារណាតេតងទៅនឹងការលេចធ្លាយម្ដងលើខា
នេះម្ដងលើខាងនោះវាល្មិចរបៀបម៉េចសូមឲ្យយើងម្នាក់ម្នាក់យើងលើកចង់ហ៊ាននិយាយទូរស័ព្ទមែនអញ្ចឹងសូមឲ្យធ្វើការស្រាវជ្រាវដើម្បីធានានៅអាការនិយាយពីលក្ខណៈឯកជនផងគេការលើកឡើងរបស់លោកកៅរ៉េមីនេះធ្វើឡើងបន្ទាប់ពីមានការបែកធ្លាយការសន្ទនាតាមទូរស័ព្ទនិងសារឆ្លងឆ្លើយគ្នារវាងអ្នកនយោបាយសំខាន់សំខាន់ជាបន្តបន្ទាប់ចាប់តាំងពីដើមឆ្នាំ2016មកការសន្ទនាតាមទូរស័ព្ទទាំងសម្លេងនិងសារឆ្លងឆ្លើយគ្នាត្រូវបានផ្សព្វផ្សាយជាសាធារណៈរួមទាំងសម្លេងសន្ទនាដែលគេសង្ស័យថាជាការឆ្លងឆ្លើយគ្នារវាងមន្ត្រីជាន់ខ្ពស់របស់គណៈបកជំទាស់ជាច្រើនរូបជាមួយដៃគូស្នេហាជាដើមកាលពីសប្តាហ៍មុនក៏មានផងដែរនៅការផ្សព្វផ្សាយបទសន្ទនារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាខ្សែអាប់សម្លេងនោះបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្យាយាមជំរុញឲ្យលោកកឹមសុខាវាប្រហារលោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកយឹមសុវណ្ណអ្នកនាំពាក្យនិងតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិថ្លែងថាការផ្សព្វផ្សាយបទសន្ទនាឯកជននេះពេលកន្លងមកបានធ្វើឲ្យពលរដ្ឋកម្ពុជានិងវិនិយោគិនមានការព្រួយបារម្ភលោកបន្តថាការស្វែងរកអ្នកផ្សព្វផ្សាយសន្តិនិឯកជនដោយខុសច្បាប់ទាំងនោះគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលកន្លងមកហ្នឹងគឺអ្នកណាដែលជាអ្នកទៅបញ្ចេញជាសារបញ្ចេញអីគឺថាគួរតែជាទូនីតិរបស់គណៈបកកណ្ដាលអំណាចដើម្បីរកឲ្យឃើញពួកអ្នកដែលធ្វើហ្នឹងគឺខុសច្បាប់ច្បាប់ល្អក៏តែការអនុវត្តច្បាប់អត់ល្អទាំងតឡាការទាំងគណៈបកកណ្ដាលអំណាចហ្នឹងគឺមិនមានសមត្ថភាពនៅក្នុងការធ្វើឲ្យបត់ស្ទប់ស្កាត់ជាមួយនឹងបត់របស់ទាំងអស់ហ្នឹងទេលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូយល់ថាការបង្កើតច្បាប់គឺជាគំនិតល្អមួយហើយក៏ប៉ុន្តែលោកថាអ្វីដែលសំខាន់នោះគឺឆន្ទៈរបស់រដ្ឋាភិបាលក្នុងការអនុវត្តច្បាប់អញ្ចឹងយើងឃើញថាការច្បាប់មានហើយការអនុវត្តមិនសូវមានប្រសិទ្ធភាពសំខាន់ទោះបីជាយើងបង្កើតច្បាប់បណ្ដោះអាចតែបើសិនជាយើងមិនអនុវត្តក៏វាអត់មានប្រសិទ្ធភាពដែរសំខាន់គឺតើយើងមានឆន្ទៈប៉ុណ្ណាក្នុងការបង្កើតច្បាប់ហ្នឹងហើយនៅក្នុងការអនុវត្តហ្នឹងច្បាប់ដែលមានស្រាប់នេះដែលមិនទាន់មានច្បាប់ថ្មីច្បាប់ដែលមានស្រាប់យើងគួរតែអនុវត្តសិនបន្ទាប់មកនៃការថតសម្លេងដោយគ្មានការអនុញ្ញាតពីសមីខ្លួនមានចែងនៅក្នុងក្រមព្រហ្មទណ្ឌនិងច្បាប់ស្ដីពីទូរគមនាគមន៍ច្បាប់ទាំងពីរនេះកំណត់ថាការស្ដាប់និងការលួចថតសម្លេងដែលសន្ទនាគ្នាជាឯកជនឬដោយសម្ងាត់ដោយគ្មានការយល់ព្រមពីភាគីសមីគឺជាអំពើខុសច្បាប់ដែលប្រឈមនឹងការផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំយ៉ាងណាក៏ដោយគេសង្កេតឃើញថាច្បាប់ទាំងពីរនេះមិនទាន់ត្រូវបានអនុវត្តទៅលើករណីណាមួយនៃការផ្សព្វផ្សាយបទសន្ទនានេះរយៈពេលចុងក្រោយនេះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA ទាមទារឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញរហូតដល់ការជំរុញឲ្យមានការរួបរួមប្រទេសជាតិដែលមានការបែកបាក់គ្នានិងការរៀបចំក្រុមការងារព្រះបរមរាជវាំងសាជាថ្មីព្រះមហាក្សត្រថ្មីរបស់ប្រទេសថៃកំពុងប្រថាប់ត្រាប្រកបដោយទំនុកចិត្តទៅលើរបបដឹកនាំរបស់ទ្រង់ទីភ្នាក់ងារព័ត៌មាន Reuters រាយការណ៍អំពីរឿងនេះហើយកញ្ញាស្រីលក្ខិណានិងខ្ញុំសឿនវឌ្ឍនាជួនសេចក្តីប្រែសម្រួលដូចតទៅព្រះមហាក្សត្រថៃមហាវិចារលង្កូនបានបញ្ជាក់យ៉ាងច្បាស់ទៅកាន់ក្រមនីឧត្តមសេនីយ៍ដែលកំពុងតែដឹកនាំប្រទេសថាព្រះអង្គនឹងមិនគ្រាន់តែគង់នៅពីខាងក្រោយជាព្រះប្រមុខរដ្ឋតាមរដ្ឋធម្មនុញ្ញនោះទេចាប់តាំងពីព្រះអង្គឡើងគ្រងរាជសម្បត្តិកាលពីខែធ្នូកន្លងទៅបន្តពីព្រះរាជបិតារបស់ទ្រង់ដែលប្រជារាស្ត្រថៃគោរពចាត់ទុកសឹងស្មើនឹងព្រះអតិទេពនោះនេះជារឿងសំខាន់មួយនៅក្នុងប្រទេសថៃជាទីដែលទំនាក់ទំនងរវាងព្រះមហាក្សត្រកងទ័ពនិងអ្នកនយោបាយនានាបានក្លាយជាកត្តាកំណត់នៅស្ថិរភាពសេដ្ឋកិច្ចរបស់ប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទី2នៅក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះនិងជាប្រទេសសម្ព័ន្ធមិត្តវ័យចំណាស់របស់អាមេរិកនៅក្នុងតំបន់យ៉ាងហោចណាស់គិតមកទល់ពេលនេះការព្យាករណ៍នានាដោយក្រុមអ្នកជំនាញអំពីរបត់នៃការផ្លាស់ប្ដូរព្រះមហាក្សត្រដ៏ជំរងចម្រាស់នេះគឺខុសពីការពិតលោកបណ្ឌិត Paul Chambers នៃវិទ្យាស្ថានកិច្ចការអាស៊ីអាគ្នេយ៍នៅក្នុងខេត្តឈៀងម៉ៃបាននិយាយថាព្រះករុណាបានបញ្ជាក់ឲ្យឃើញពីសមត្ថភាពដ៏ឆ្លៀសវៃរបស់ទ្រង់ក្នុងការចាត់ចែងរបបយោធានិងកងទ័ពក្នុងចំណោមមនុស្សជាង20នាក់ផ្លាយរួមមានមន្ត្រីកម្ពុជាកាន់តំណែងនិងអតីតមន្ត្រីយោធាតំណាងរាស្ត្រអ្នកការទូតឬក្រុមអ្នកវិភាគដែលបានផ្ដល់បទសម្ភាសន៍ដល់ទីភ្នាក់ងារសារព័ត៌មាន Reuters ក្នុងរឿងនេះគ្មាននរណាម្នាក់មើលឃើញថាមានការគំរាមកំហែងភ្លាមៗទៅលើតុល្យភាពនៃអំណាចនោះទេដោយសារតែច្បាប់ប្រមាថព្រះមហាក្សត្រអាចដាក់ពន្ធនាគារចំពោះបុគ្គលណាដែលត្រូវបានរកឃើញថាមានទោសពីបទបរិហាកេរ្តិ៍ទៅលើព្រះមហាក្សត្រនោះមានប្រជារាស្ត្រថៃតិចតួចប៉ុណ្ណោះធ្វើការអត្ថាធិប្បាយដោយបើកចំហអំពីបញ្ហានៅក្នុងខ្សែដេជវងនៅពេលសុំការឆ្លើយតបសម្រាប់ការសរសេរព័ត៌មាននេះមន្ត្រីព្រះបរមរាជវាំងបានថ្លែងថា
លោកមិននិយាយជាមួយនឹងសារព័ត៌មាននោះទេអ្នកនាំពាក្យរដ្ឋាភិបាលក៏បានបដិសេធមិនធ្វើការអត្ថាធិប្បាយចំពោះរឿងនេះផងដែរព្រះមហាក្សត្រថៃវិចារលង្កនបានចាប់ដើមពីចំណុចខុសគ្នាខ្លាំងមួយពីព្រះបិតារបស់ទ្រង់គឺអតីតព្រះមហាក្សត្រភូមិបុលអដុលយ៉ាដេតដែលបានសោយទីបង្គត់កាលពីថ្ងៃទី13ខែតុលាឆ្នាំ2016កន្លងទៅនៅពេលដែលអតីតព្រះមហាក្សត្រភូមិបុលឡើងគ្រងរាជសម្បត្តិនៅចុងទសវត្សរ៍ឆ្នាំ1940អនាគតនៃរបបប្រជានិយមនៅពេលនោះស្ថិតនៅក្នុងភាពមន្ទិលនៅឡើយពេលនោះព្រះអង្គបានបង្កើតឡើងវិញនៅដួងវិញ្ញាណរាជបល្ល័ង្កនិងព្រះរាជអំណាចដ៏ស្ងាត់ស្ងាត់ដោយបានចងសម្ព័ន្ធមិត្តជាច្រើនហើយបានក្លាយជាអាជ្ញាកណ្ដាលកំពូលលើការសម្រេចនៅពេលដែលមានរដ្ឋប្រហារនិងភាពចលាចលរយៈពេលខ្លីនានានៅពេលដែលប្រទេសថៃបានផ្លាស់ប្ដូរពីទីជនបទដាច់ស្រវែងទៅជាប្រទេសមានប្រាក់ចំណូលមធ្យមព្រះមហាក្សត្រវិចារលង្កូនដែលមានព្រះជន្ម64ព្រះវស្សាបានចំណាយពេលជាច្រើនឆ្នាំនៅឯបរទេសហើយឆាកជីវិតឯកជនរបស់ព្រះអង្គមានភាពស្មុគស្មាញដោយសារតែទ្រង់បានរៀបអភិសេក3ដងហើយព្រះអង្គនៅមិនទាន់ទទួលបានទឹកចិត្តគោរពស្រឡាញ់ពីសាធារណជនដោយព្រះបិតារបស់ព្រះអង្គនៅឡើយប៉ុន្តែជីវប្រវត្តិរបស់ព្រះអង្គបានធ្វើឲ្យក្រុមនាយឧត្តមសេនីយ៍យល់ឃើញផ្សេងផ្សេងគ្នាព្រះអង្គបានឆ្លងកាត់សាលាយោធាព្រះអង្គធ្លាប់ទទួលផ្ទាល់ការប្រយុទ្ធនឹងក្រុមបះបោនៅក្នុងទសវត្សឆ្នាំ1970ហើយព្រះអង្គក៏អាចបើកបរយន្តហោះចម្បាំងផងដែរតាមក្បួនច្បាប់មន្ត្រីនៅក្នុងជួររដ្ឋាភិបាលយោធាត្រូវក្រាបថ្វាយបង្គំនៅចំពោះព្រះភ័ក្រព្រះមហាសត្វថ្មីនៅក្នុងបន្ទប់ព្រះរាជសវនាការដោយដែលបានបង្ហាញនៅក្នុងរូបថតអ្នកស្រីអ៊ូជេនីមារីសាស្ត្រាចារ្យនិងអ្នកស្រាវជ្រាវនៅឯសាកលវិទ្យាល័យហ្សង់ប៉ូនៅក្នុងទីក្រុងប៉ារីសបានឲ្យដឹងថាយ៉ាងហោចណាស់ទំនាក់ទំនងគឺស្ថិតនៅក្នុងផ្នែកមួយនៃការស្ដាប់បង្គាប់ផងដែររដ្ឋាភិបាលយោធាបានគោរពធ្វើតាមយ៉ាងប្រញាប់ប្រញាល់នៅពេលដែលព្រះបរមរាជវាំងស្នើសុំឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញដែលនេះជាការស្នើកែប្រែរដ្ឋធម្មនុញ្ញលើកដំបូងក្នុងរយៈពេលប្រមាណទសវត្សរ៍មកនេះក្រុមសារដែលត្រូវកែប្រែពាក់ព័ន្ធនឹងព្រះរាជអំណាចនានារបស់ព្រះមហាក្សត្របច្ចុប្បន្នត្រូវបានសម្រេចកែប្រែក្នុងរយៈពេលត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះគេបានប្រើរយៈពេលដ៏ខ្លីនេះដូចគ្នានេះដែរដើម្បីកែប្រែបន្ថែមទៀតទៅលើរដ្ឋធម្មនុញ្ញថ្មីដែលកំពុងស្ថិតក្នុងដំណាក់កាលកែតម្រូវផងដែរនៅក្នុងព្រះបរមរាជវាំងវិញក្រុមការងារព្រះបរមរាជវាំងកំពុងត្រូវបានរៀបចំឡើងវិញមានការតែងតាំងតំណែងនិងការដំឡើងឋានៈជា20ត្រូវបានធ្វើឡើងដោយព្រះមហាក្សត្រថ្មីការតែងតាំងនេះរួមមានការរុះរើសមាជិកជាន់ខ្ពស់នៃក្រុមការងារព្រះបរមរាជវាំងដែលភាគច្រើននៃអ្នកទាំងនោះបានកាន់មុខតំណែងអស់រយៈពេលជាច្រើនទសវត្សរ៍នៅក្នុងរាជការអតីតព្រះមហាក្សត្រភូមិបុលនិងមានការដំឡើងឋានៈមន្ត្រីយោធាជាច្រើនរូបដែលស្និទ្ធនឹងព្រះមហាក្សត្រថ្មីប្រធាននៃក្រុមប្រឹក្សាកិត្តិយសដ៏មានឥទ្ធិពលលោកប្រេមធីនសូឡានុនដាដែលមានអាយុ96ឆ្នាំនៅពេលកាន់តំណែងដដែលប៉ុន្តែសមាជិកចំនួនពាក់កណ្ដាលផ្សេងទៀតគឺសុទ្ធតែជាមន្ត្រីថ្មីទាំងអស់ការតែងតាំងមន្ត្រីថ្មីចំនួន6រូបបានបង្កើនចំនួនតំណាងនៃអ្នកដែលមានប្រវត្តិនៅក្នុងក្រុមវងធីវ៉ាន់របស់យោធាឬជាឆ្មាំព្រះមហាក្សត្រដែលជាកន្លែងដែលព្រះមហាក្សត្រធ្លាប់បានធ្វើការដែរក្នុងការដំឡើងមន្ត្រីយោធាសំខាន់ៗក៏មានការតែងតាំងមន្ត្រីយោធាស្ត្រីសំខាន់មួយរូបឈ្មោះសុទ្ធីដាវជ្ជរាលង្កនណាអយុធ្យាចូលក្នុងក្រុមអង្គរៈផ្ទាល់ខ្លួនរបស់ព្រះមហាក្សត្រជារឿយៗមន្ត្រីរូបនេះត្រូវបានគេឃើញមានវត្តមានជាមួយព្រះមហាក្សត្របើទោះបីជាអ្នកស្រីមិនមានបានតែងតាំងជាសាធារណៈជាព្រះអគ្គមហេសីក៏ដោយនាងក៏បានក្លាយជាឧត្តមសេនីយ៍រួចស្រេចទៅហើយនៅថ្ងៃដែលព្រះមហាក្សត្រឡើងគ្រងរាជកាលពីពេលថ្មីៗនេះព្រះមហាក្សត្របានតែងតាំងសម្ដេចព្រះសង្ឃរាជព្រះពុទ្ធសាសនាថ្មីដែលជាការបញ្ចប់ការប្រជែងតំណែងនេះអស់រយៈពេលជាង1ឆ្នាំមកហើយរដ្ឋសភាបានថ្វាយព្រះរាជអំណាចដល់ព្រះមហាក្សត្រក្នុងការតែងតាំងតំណែងនេះក្រោយពេលក្រុមប្រឹក្សាសង្ឃដែលបានក្តោបក្តាប់សិទ្ធិសម្រាប់តែងតាំងតំណែងនេះអស់រយៈពេលជាង25ឆ្នាំមកហើយសម្ដេចព្រះសង្ឃរាជថ្មីគឺជាបុគ្គលមានប្រវត្តិនៅក្នុងក្រុមមនុស្សដែលមានចំណងតាក់ទងជិតស្និទ្ធជាមួយនឹងព្រះមហាក្សត្រជាជាងបេក្ខភាពសម្ដេចព្រះសង្ឃរាជដែលត្រូវបានស្នើឡើងដំបូងដោយក្រុមប្រឹក្សាព្រះសង្ឃសំណួរធំមួយគឺថាតើនឹងមានអ្វីកើតឡើងនៅពេលដែលមានការត្រឡប់មកវិញនៃការប្រកួតប្រជែងនយោបាយដែលត្រូវបានផ្អាកបន្ទាប់ពីរដ្ឋប្រហារយោធាចុងក្រោយនៅក្នុងឆ្នាំ2014មកលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបាននិយាយថាព្រះមហាក្សត្របានសង្កត់ធ្ងន់ទៅលើឯកភាពនៅក្នុងប្រទេសដែលបានបែកបាក់ទាំងនៅក្នុងព្រះរាជសារជូនពរឆ្នាំថ្មីឆ្នាំសកលនិងក្នុងពេលកិច្ចប្រជុំពេលយប់ជាមួយមេដឹកនាំប្រទេសកាលពីខែមករាដើម្បីជំរុញឲ្យមានការផ្តល់ជំនួយបន្ថែមទៀតដល់ជនរងគ្រោះដោយសារទឹកជំនន់កិច្ចប្រជុំនោះបានធ្វើឡើងទន្ទឹមនឹងពេលដែលរដ្ឋាភិបាលបង្កើតគណៈកម្មាធិការផ្សះផ្សាជាតិនៅមុនពេលការបោះឆ្នោតដែលត្រូវបានគេរំពឹងថានឹងធ្វើឡើងនៅឆ្នាំក្រោយនេះក
ោលបំណងនៃការបង្កើតគណៈកម្មាធិការនេះគឺដើម្បីស្ដាប់ក្រុមអ្នកនយោបាយមកពីក្រុមផ្សេងៗបង្កើតចំណុចរួមមួយរវាងក្រុមទាំងនោះនិងឈានទៅដល់កិច្ចព្រមព្រៀងមួយដែលភាគីទាំងនោះនឹងចុះហត្ថលេខាដើម្បីធានាបាននូវការផ្លាស់ប្ដូរដោយសន្តិភាពទៅកាន់របបលទ្ធិប្រជាធិបតេយ្យដែលដឹកនាំដោយជនស៊ីវិលឈ្មោះមួយដែលនឹងនាំឲ្យមានការបែងចែកគ្នានៅក្នុងចំណោមប្រជាជនថៃគឺលោកថាក់ស៊ីនស៊ីណាវ៉ាត្រាអតីតនាយករដ្ឋមន្ត្រីដែលជានាយកប្រតិបត្តិរូបនោះគឺជាវីរបុរសរបស់ប្រជាជនក្រីក្រថៃដែលស្មោះត្រង់នឹងចលនាប្រជានិយមរបស់លោកលោកត្រូវបានគេធ្វើរដ្ឋប្រហារទម្លាក់ពីតំណែងនៅឆ្នាំ2006ហើយបានទៅរស់នៅក្នុងទីក្រុងឌូបៃដើម្បីគេចចេញពីការកាត់ទោសឲ្យជាប់គុកពីបទពុករលួយប្អូនស្រីរបស់លោកលោកស្រីយីងឡាក់ស៊ីណាវ៉ាត្រាបានធ្វើជានាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ2011រហូតមកដល់រដ្ឋប្រហារឆ្នាំ2014លោកថាក់ស៊ីនដែលបានធ្វើខ្លួនឲ្យក្លាយជាមហាសេដ្ឋីត្រូវបានក្រុមអភិជននៅក្នុងទីក្រុងបាងកកដែលជាអ្នកស្មោះស្ម័គ្រនឹងរាជានិយមនិងគាំទ្រកងទ័ពមិនចូលចិត្តលោកឡើយក្រុមអ្នកនយោបាយអភិរិយនិយមបានសម្ដែងការភ័យខ្លាចលើកិច្ចព្រមព្រៀងលើការរួបរួមសម្ងាត់ណាមួយដែលនឹងអនុញ្ញាតឲ្យលោកថាក់ស៊ីនវិលត្រឡប់មកប្រទេសវិញមេដឹកនាំត្រកូលស៊ីណាវ៉ាត្រាទាំងពីររូបនេះបានចេញមុខមុននឹងអ្នកនយោបាយថៃផ្សេងទៀតនៅក្នុងការដាក់ព្រះឆាយាល័ក្ខព្រះមហាក្សត្រវជិរាលង្គរនៅក្នុងស៊ុមពណ៌មាសធ្វើជាផ្ទាំងបដានៅលើប្រព័ន្ធបណ្ដាញសង្គម Twitter របស់ខ្លួនគ្មាននរណាម្នាក់នៅក្នុងក្រុមនយោបាយរបស់ពួកគេធ្វើអត្ថាធិប្បាយអំពីរបបរាជានិយមនោះទេលោក Michael Vaticotis នាយកប្រចាំតំបន់នៃមជ្ឈមណ្ឌលសម្រាប់កិច្ចសន្តិនិមនុស្សធម៌ដែលបានចូលរួមនៅក្នុងកិច្ចខិតខំប្រឹងប្រែងក្នុងការផ្សះផ្សាជាតិថៃបាននិយាយថាមានភាពជាបន្តជាក់ស្ដែងតាក់ទងនឹងការផ្សះផ្សាដែលអ្នកនយោបាយមួយចំនួននិយាយថាភាពជាបន្តនេះផ្ដើមចេញពីការអំពាវនាវរបស់ព្រះមហាក្សត្រដើម្បីសន្តិភាពនិងឯកភាពជាតិលោកបន្តថែមថារដ្ឋាភិបាលយោធាកំពុងស្ថិតនៅក្រោមសម្ពាធខ្លះក្នុងការឆ្លើយតបតាមព្រះរាជសំណើរបស់ព្រះមហាក្សត្រដែលការនេះនឹងពន្លឿនការផ្លាស់ប្ដូរទៅជារដ្ឋាភិបាលស៊ីវិលវិញពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនាខ្ញុំស្រីលក្ខិណា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានអញ្ជើញប្រធានាធិបតីម៉ាមូតអាបាសនៃដែនដីប៉ាឡេស្ទីនមកកាន់សេតាវីមាននេះយោងតាមលោកសនស្ប៉ៃសឺអ្នកនាំពាក្យសេតាវីមាននៅពេលដែលការចរចាសន្តិភាពតំបន់មជ្ឈមបូព៌ានៅជាប់កៀងនោះសេចក្តីអញ្ជើញនេះបានបញ្ជូនកាលពីថ្ងៃសុក្របន្ទាប់ពីមេដឹកនាំទាំងពីរបាននិយាយគ្នាតាមទូរស័ព្ទជាលើកទី1ហើយនឹងបន្ទាប់ពីប្រធានាធិបតីត្រាំបានធ្វើជាម្ចាស់ផ្ទះរៀបចំទទួលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេញ៉ាមីនណេតានយេហ៊ូនៅឯសេតាវីមានការពិពាក្សាកណ្ដាលខែកុម្ភៈក្នុងអំឡុងពេលនៃធ្វើសន្និសីទកសែតការពីថ្ងៃសុក្រជាមួយនាយកព័រមានលោកស្ប៉ៃសឺបានបញ្ជាក់ពីសក្តីអញ្ជើញនេះក៏ប៉ុន្តែមិនបានប្រាប់ថានៅពេលណាជំនួបនោះបានធ្វើឡើងទេប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបាននិយាយការពីថ្ងៃសុក្រថាទំនាក់ទំនងរវាងរុស្ស៊ីនិងទួរគីកំពុងកាន់តែពង្រឹងនៅពេលដែលប្រទេសទាំងពីរស្វាស្វែងរកមធ្យោបាយដើម្បីកាត់បន្ថយការប្រយុទ្ធនៅក្នុងជម្លោះដែលមានរយៈពេល6ឆ្នាំនៅក្នុងប្រទេសសេរីប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានប្រាប់ពួកនយោបាយព័ត៌មាននៅពេលដែលលោករៀបចំទទួលលោកតៃយិបអូដូហ្គាននៃប្រទេសទួរគីក្នុងទីក្រុងមូស្គូថាយើងមានការសប្បាយរីករាយដែលការតាក់ទងរវាងប្រទេសទាំងពីរបានត្រូវបង្កើនសារជាថ្មីឡើងវិញយ៉ាងឆាប់រហ័សយើងកំពុងធ្វើការយ៉ាងសកម្មដើម្បីដោះស្រាយវិបត្តិដ៏ធ្ងន់ធ្ងរបញ្ហានៃវិបត្តិនោះគឺបញ្ហានៅក្នុងប្រទេសសេរីនេះជាឆ្នាំទី2ដែលសហរដ្ឋអាមេរិកបានបញ្ជូនជនអន្តោប្រវេសន៍សូម៉ាលីមួយក្រុមទៅកាន់ប្រទេសរបស់ខ្លួនវិញយន្តហោះមួយគ្រឿងដែលដឹកជនជាតិសូម៉ាលី68នាក់បានចុះចតកាលពីថ្ងៃសុក្រនៅចំណតយន្តហោះ Aden Ade នៃរដ្ឋធានី Mogadishu ពួកមន្ត្រីនិយាយថាអ្នកដែលត្រូវបញ្ជូនទៅកាន់ប្រទេសវិញត្រូវបានអមដោយមន្ត្រីអន្តោប្រវេសន៍អាមេរិកដែលបានប្រគល់ពួកគេទៅឲ្យពួកអាញាធរសូម៉ាលីនៅម៉ូហាម៉ាត់ម៉ូហាមុតជនដែលត្រូវគេបញ្ជូនទៅកាន់ប្រទេសសូម៉ាលីវិញបានប្រាប់ VOA ផ្សាយជាភាសាសូម៉ាលីថាខ្លួនបានធ្វើដំណើរឆ្លងកាត់ប្រទេសជាង10ក្នុងរយៈពេល2ខែដើម្បីទៅដល់សហរដ្ឋអាមេរិកជននោះនិយាយទៀតថាខ្លួនត្រូវបានចាប់ខ្លួននៅរដ្ឋ Florida កាលពី20ខែមុន
មុនពេលបញ្ជូនទៅកាន់ប្រទេសសូម៉ាលីវិញគាត់និយាយទៀតថាអាញាធម៌អាមេរិកបានបដិសេធការដាក់ពាក្យសុំសិទ្ធិចរកោនលោកមហាមុតបាននិយាយទៀតថាស្ថានទូតសូម៉ាលីនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានចេញឯកសារធ្វើដំណើរសម្រាប់អ្នកដែលត្រូវបញ្ជូនទៅកាន់ប្រទេសវិញដែលសម្របសម្រួលពួកគេវិលត្រឡប់ទៅកាន់ប្រទេសសូម៉ាលីវិញពួកមេដឹកនាំសហភាពអឺរ៉ុបនៅឯជំនួបមួយកាលពីថ្ងៃសុក្រមានការខ្វែងគំនិតគ្នាអំពីការសុខចិត្តទទួលយកអឺរ៉ុបមានលម្អៀងផ្សេងគ្នាដែលកំពុងកម្រៀងកំហែងធ្វើឲ្យមានការតានតឹងយ៉ាងខ្លាំងនៅឯសន្និសីទកំពូលនៅក្នុងទីក្រុងប្រ៊ុចសែលនៅចុងខែនេះអស់រយៈពេល5ខែហើយចាប់តាំងពីប្រទេសអេស៊ូពីបានប្រកាសស្ថានភាពក្នុងគ្រាអាសន្ននៅក្នុងការឆ្លើយតបទៅនឹងការតវ៉ាប្រឆាំងនឹងចលាចលរីកកាន់តែធំឡើងហើយមិនមានសញ្ញាដែលចង្អុលបង្ហាញថានៅពេលណាស្ថានភាពក្នុងគ្រាអាសន្ននឹងត្រូវលុបចោលនោះទេប្រធានាធិបតីមូហាម៉ាឌូប៊ូហារីនៃប្រទេសនីជេរីយ៉ានិយាយថាលោកមានផែនការបន្តការងារនៅថ្ងៃច័ន្ទខាងមុខបន្ទាប់ពីការចាក់ចេញអស់រយៈពេលមួយសប្តាហ៍ពីការព្យាបាលជំងឺនៅឯបរទេសប្រធានាធិបតីរូបនេះបានធ្វើដំណើរតាមយន្តហោះមកកាន់ប្រទេសនីជេរីយ៉ាសំទុះនីជេរីយ៉ាវិញកាលពីថ្ងៃសុក្រម្សិលមិញនេះកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅ